ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាបានបនណាព្រោះតែក្តីអាណិតស្រីអូនបានជូនលុយទៅលោកអ៊ំសម្រាប់ព្យាបាលខ្លួនយ៉ាងច្រើនចាសចាសក្រោយពីទទួលដំណឹងថាលោកពូប៉ូលីសស្រមួលចរាចរណ៍នៅខណ្ឌច្បារអំពៅធ្លាក់ខ្លួនមានជំងឺហើយចូលសម្រាកនៅមន្ទីរពេទ្យនោះ បានធ្វើឲ្យមហាជនជាច្រើនមានចិត្តអាណិតដល់លោកពូជាខ្លាំងព្រោះថាធ្លាប់តែឃើញលោកពូគាត់ធ្វើការនឹងជួយស្រួលដល់បងប្អូនឲ្យបានធ្វើដំណើរងាយស្រួលទៅវិញទៅមកដោយមិនគិតពីការនឿយហត់អ្វីឡើយយ៉ាងណាមិញនៅមុននេះបន្តិចបើយោងទៅតាមគណនី នាងខ្ញុំស្រីអូននិងស្វាមីបានជូនថវិកា20,000ដុល្លារដល់លោកពូរហូនដែលកំពុងធ្លាក់ខ្លួនឈឺធ្ងន់ហើយត្រូវបញ្ជូនជាបន្ទាន់ទៅព្យាបាលនៅប្រទេសថៃក្នុងជីវភាពដែលកំពុងខ្វះខាតរបស់លោកពូក្មួយស្ដាប់ហើយពិតជាអាណិតលោកពូណាស់ក៏សម្រេចចិត្តជួយលោកពូភ្លាមៗ លោកពូហត់នឿយណាស់ក្នុងការបំពេញការងារនេះតែគាត់ពិតជាស្រឡាញ់ការងារនេះណាស់ក្មួយនៅរងចាំស្ដាប់ដំណឹងពីលោកពូរហូតជូនពរលោកពូឆាប់ជាផងណាកូនកូនលោកពូកំពុងព្រួយបារម្ភណាស់រួមទាំងក្មួយនិងបងប្អូនខ្មែរផងដែរធ្លាប់តែឃើញលោកពូនៅច្បារអំពៅ តែឥឡូវມັນឃើញលោកពូទៀតសោះជូនបនផងបងប្អូនខ្មែរសម្រាប់បងប្អូនដែលចង់ជួយលោកពូអាចទំនាក់ទំនងកូនលោកពូបានសូន17 75 59 55 59លោកពូមានជំងឺសាច់ដុះក្រមថ្លើមឥឡូវកំពុងតាមដានថាជំងឺនេះ ប៉ះពាល់ដល់ថ្លើមកម្រិតណាសូមឲ្យគ្រប់យ៉ាងល្អផងចុះកុំឲ្យធ្ងន់ធ្ងរអីចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា